ប្រតិទិនមានថ្ងៃសិលមួយខែ4សិលតើសិលឈ្មោះអ្វីហើយតើសិលមួយខែ8ហ្នឹងរួមទៅ8ហ្នឹង15កើត514កើត1400ឬក៏ថ្ងៃខាតអីចឹងណាហ្នឹង8កើត300 5កើត500ហ្នឹងហៅបកតិឧបោសថហ្នឹងឯងរួមទាំងអស់ហ្នឹងតែថា8បើយើងធ្វើមិនបាន8ទេក៏នៅតែបកតិបោសុតអញ្ចឹងគ្រាន់តែថាមិនបានគ្រប់8ថ្ងៃហ្នឹងឯង6ថ្ងៃអីចឹងទៅហ្នឹងឯងឬក៏តែ4ថ្ងៃអីក្នុងមួយខែអីចឹងណាហ្នឹងយើងធ្វើឲ្យពេញទៅ8ថ្ងៃទៅហ្នឹងឯងបកតិបោសុតទៅយើងអាចធ្វើបានថែមបដិជាករៈអីទៅទៀតទៅអ្វីដែលយើងធ្វើឲ្យខ្លួនឯងមិនក៏មិនធ្វើអ្វីដែលយើងធ្វើឲ្យខ្លួនឯងបានមិនក៏មិនធ្វើហើយចិត្តទៅចង់បានពីអ្នកអតីអត់បានទៅតាំងធ្វើមុខស្អុយស្អុយហ្នឹងហ្នឹងឯងធ្វើឲ្យខ្លួនឯងទៅសុបាយចិត្តទៅចាំបាច់ទៅទៀមទាពីអ្នកអតីហ្នឹងហើយអាចធ្វើអីឲ្យអ្នកអតីបានសេចក្តីសុខធ្វើទៅទៀតទៅហ្នឹងឯងយើងមានសមត្ថភាពណាហ្នឹងហើយកាត់បន្ថយអាការដែលទៀមទាចង់បានស្អីស្អីពីអ្នកដតីនឹងឲ្យច្រើនច្រើនទៅណាហ្នឹងឯងយើងគឺថាសំខាន់ណាដែលយើងត្រូវទុកចិត្តខ្លួនយើង ជាទីពឹងខ្លួនយើងស្រឡាញ់ខ្លួនយើងហ្នឹងសិតតែពុទ្ធរិកាស្វែងរកខ្លួនយើងដើម្បីបានខ្លួនយើងជាទីពឹងហ្នឹងចឹងទៅយើងបធូរបន្ថយអំពីរឿងការចម្ពាក់វៈវិនជាមួយអ្នកដតីយើងត្រឡប់មកធ្វើសេចក្តីល្អឲ្យអ្នកដតីបានសេចក្តីសុខបណ្ណាបណ្ណាតាមសមត្ថភាពរបស់យើងគឺយើងតែម្នាក់ឯងក្នុងដំណើរជីវិតវត្តសង្សារអវិជ្ជាបញ្ញាសង្ខារាសង្ខារបញ្ញាវិញ្ញាណមើលមើលគឺដំណើរជីវិតគឺខ្សែជីវិតម្នាក់ម្នាក់ឯងរហូតដល់ទៅសតិប្បដ្ឋាន4ហ្នឹងឯងអលោភៈណាហើយនឹងអតោសៈប្រព្រឹត្តទៅដោយសតិប្បដ្ឋាន2ខាងដើមកាយានុបស្សនាតិប្បដ្ឋានហើយនឹងវេទនានុបស្សនាតិប្បដ្ឋានចំណែកអមោហៈប្រព្រឹត្តទៅដោយសតិប្បដ្ឋាន2ខាងក្រោយចិត្តតានុបស្សនាតិប្បដ្ឋានហើយនឹងធម្មានុបស្សនាសតិប្បដ្ឋានហ្នឹងហើយអលោភៈអតោសៈប្រព្រឹត្តទៅដោយកាយានុបស្សនាតិប្បដ្ឋានហ្នឹងហើយអលោភៈមិនប្រកាន់មិនជាប់ជំពាក់ជាមួយនឹងរូបកាយហ្នឹងហើយអតោសៈមិនតោមនោះមិនបន្ទុះតោះពេលដែលមានវិបត្តិអីទៅនឹងយ៉ាងណាសម្រាប់រូបកាយហ្នឹងហ្នឹងចម្រើនទៅហើយវេទនាដូចគ្នាអញ្ចឹងដោយអលោភៈដោយអតោសៈហើយដល់អមោហៈយកពីរតែឯងសំខាន់នៅក្នុងចិត្តតានុបស្សនាតបដ្ឋានមិនមែនជាអត្តាអមោហៈនឹងខ្លាំងត្រង់ដែលសពេធម្មាអនត្តាហើយជាពិសេសមកក្នុងធម្មានុបស្សនាតបដ្ឋានហ្នឹងឯងគឺអ្វីអ្វីជាធម្មៈព្រោះកាយក៏ធម្មៈវេទនាក៏ធម្មៈចិត្តក៏ធម្មៈគ្រាន់តែថាទៅតាមចរិតអធិស្រ័យហើយក៏ប្រព្រឹត្តទៅដើម្បីលះបង់នៅវិបលាសអីជាដើមហ្នឹងក៏ព្រះអង្គសម្ដែងចែកជា4ទៅឲ្យបានជាអារម្មណ៍នៃសតិហ្នឹងណាទូសតិតែមួយទេគាត់ណាហ្នឹងហើយហើយបោសិទ្ធសិលណាយើងធ្វើធ្វើឲ្យខ្លួនឯងបានជាយាមហ្នឹងហើយចាប់តាំងពីថ្ងៃហ្នឹងទៅអ្វីដែលជាសេចក្តីល្អយើងធ្វើឲ្យខ្លួនឯងបានយើងជាយាមធ្វើឲ្យខ្លួនឯងច្រើនច្រើនបន្ធូរបន្ថយការដែលយើងទៀមទាស្អីស្អីពីអ្នកដទៃមានតែយើងតាំងចិត្តយើងរស់នៅឲ្យជាប្រយោជន៍សុខដល់អ្នកដទៃមុននឹងលាចាកលោកហ្នឹងទៅជីវិតមានតម្លៃមានប្រយោជន៍ធ្វើឲ្យយើងសប្បាយចិត្តខ្លួនយើងហ្នឹងដែលយើងធ្វើប្រយោជន៍ឲ្យខ្លួនយើងតាកតួងទៅនឹងប្រយោជន៍អ្នកដតីដូចយើងធ្វើទានអញ្ចឹងជាបុណ្យរបស់យើងប៉ុន្តែក៏ជួយអ្នកដតីដោយទាននឹងសិលក៏ជាបុណ្យរបស់យើងហើយក៏យើងវាចាបាណារិបាតអីអីហ្នឹងឲ្យអភ័យដល់អ្នកដតីភាវនាសេចក្តីសុខស្ងប់ខ្លួនយើងក៏ប៉ុន្តែក៏ប្រព្រឹត្តទៅដោយមេត្តាកាយកម្មមេត្តាវិជ័យកម្មអីទៅតាមហ្នឹងមេត្តាមโนកម្មអញ្ចឹងទៅជាប្រយោជន៍ដល់អ្នកដតីហ្នឹងឯងទីបំផុតគឺយើងសប្បាយចិត្តត្រង់នេះថាយើងបានបើថាដល់ព្រមទៅដោយសម្បត្តិមរតករបស់ព្រះដែលមានពភាដោយបោសិទ្ធសិលអីនេះណាមរតករបស់ព្រះអង្គហ្នឹងព្រះអង្គប្រទានដោយព្រះពុទ្ធអោសមកណាយើងកុំគិតថាអូបោសិទ្ធសិលយើងរបស់យើងយើងអ្នករសាអាហ្នឹងយើងចង់ដាច់ដាច់ទៅអីទៅប៉ុន្តែដល់ទៅយើងគិតថាមរតករបស់ព្រះពុទ្ធត្រូវថែសារថែឲ្យល្អណាដល់អញ្ចឹងយើងរឹតតែប្រឹងប្រែងឲ្យល្អទៅទៀតហើយព្រោះមរតករបស់ព្រះពុទ្ធចេញពីព្រះពុទ្ធអស់មក អញ្ចឹងយើងមិនមែនរក្សាលេងលេងលេះលោះទេទទួលរក្សាឲ្យល្អរួចទៅចិត្តសន្សំក្នុងសន្តានហើយមរតករបស់ព្រះអង្គសំបីហួសថ្ងៃអបោសុតហ្នឹងទៅតែមរតកនៅសន្សំក្នុងសន្តានដោយអំណាចជាវនវិថីមើលមើលគឺគ្រាន់តែយើងចេះគិតថាមរតករបស់ព្រះអង្គប៉ុណ្ណឹងយើងចម្រើនឆន្ទៈក្នុងការរក្សាហ្នឹងក្រៃលែងថែមទៀតហើយសบายចិត្តបុណ្យដោយបញ្ញានៅក្នុងអបោសុតហ្នឹងហៅថាញាណសម្បយុទ្ធហ្នឹងឯងហើយតើប្រកេនចង្ហាន់លោកត្រូវធ្វើដូចម្ដេចឲ្យត្រូវតាមវិន័យកុំឲ្យលោកឆាន់ទៅត្រូវអាបត្តិព្រោះរឿងនេះមិនមានអ្នកដឹងច្រើនទេរួមទាំងខ្ញុំផងចង្ហាន់ដែលលោកកន្លងពងកទៅហ្នឹងណាឆាន់ទៅហ្នឹងត្រូវត្រូវឲ្យត្រូវហត្ថបាសហ្នឹងឯងត្រូវហត្ថបាសខុសហត្ថបាសលោកដឹងក៏លោកអត់ឆាន់ដែរហ្នឹងឯងយើងប្រកេននោះក៏បានប៉ុនដែរបានថាត្រូវហត្ថបាសហ្នឹងឯងហត្ថបាសពីរហត្ថមកចង្អាមណាហ្នឹងឯងហើយពីរហត្ថមែនតែថាដោយលោកគង់អញ្ចឹងគង់បាត់ជើងវាស់ពីកែងជើងលោកមកអញ្ចឹងទៅមកហាត់បាត់ហើយហ្នឹងឯងហើយជង្គង់យើងលុតទៅយើងអោនក្បាលទៅថានៅឆ្ងាយក៏យើងអោនទៅយកអវយវៈយើងក្បាលហ្នឹងឲ្យគីចិត្តអញ្ចឹងណាហ្នឹងឯងត្រូវហត្ថបាសហ្នឹងឯងទូលសួរលោកម្ចាស់ទៅហ្នឹងឯងហត្ថបាសប្រកេនហត្ថបាសសង្ឃកម្មផ្សេងទៅទៀតព្រោះណាហត្ថបាសប្រែថាអន្តៈដៃហ្នឹងឯងតាសៈហ្នឹងប្រែថាអន្តៈហត្ថៈហ្នឹងដៃតៈដៃហ្នឹងឯងលោកគង់ក្នុងសង្ឃកម្មត្រូវមហាត់មកចង្អាមទៀតហ្នឹងឯងឃ្លាតលើសពីហ្នឹងសង្ឃកម្មហ្នឹងខូចហ្នឹងឯងត្រូវគង់ឲ្យជាប់ហត្ថបាសទៀតក្នុងសង្ឃកម្មអង្គកម្មតាំងពីអបោសិទ្ធកម្មកឋិនកម្មអីហ្នឹងណាឧបសម្បទាកម្មអីអីហ្នឹងហ្នឹងឯងសាកសួរទៅព្រះវិន័យអីតេតងនឹងព្រះ